Ngay đầm bồn này đầm nà cá ca trạ vạ sáng ca pia chùm ngư COVID-19 đầm nà ca tì pí đô tì mùi nơ tì táng tiên xàm sạp rầm bấy khăn ông krong xìm riếp khai xìm riếp. Ngay sau mùi cờ khai tụ tự dựa sát chân năm chờ lời trái xạ bột xạ kỳ rai bì bần rồi họ sắp rắm để trở nên ngay tị đọc khai cả cả đá chân năm bì bần mập hơi mùi chỉ thức ngay đâm bồn để rớt tập bào khai xìm riếp nâng krong cụ bếp ban đâm đá cá cả chạ vã sẵn chun bóng bồn bật chìa bố rốt để rồi nơi khăn ông krong xìm riếp đối xrop tam sẽ kể đây chun đâm nâng rồi bó rớt tập bào khai xìm riếp ông bì cả chạ vã sẵn ca pia chùm ngư COVID-19 chun bóng bồn bật chìa bố rốt rồi nơi khăn ông krong xìm riếp khai xìm riếp rồi ក្តារឆ្នាំ2021នៅតាមទីតាំងដែលបានកំណត់ចំនួន38ទីតាំងក្នុងសង្កាត់ទាំងដប់ពីរដែលមានសង្កាត់ទឹកវិលសង្កាត់សាលាកំរើសង្កាត់ជ្រាវសង្កាត់ចុងឃ្នៀសសង្កាត់គោចកសង្កាត់នគរធំសង្កាត់សៀមរាបសង្កាត់ស្រងែសង្កាត់សំបួរសង្កាត់ក្របីរៀលសង្កាត់ស្លក្រាមនិងសង្កាត់ស្វាយដង្គម ដោយការចាក់វ៉ាក់សាំងនេះបញ្ជាក់ចេញជាពីរវេនគឺពេលព្រឹកចាប់ពីម៉ោង8:30នាទីដល់ម៉ោង11:30នាទីនិងពេលរសៀលចាប់តាំងពីម៉ោង14:00នាទីដល់ម៉ោង15:00នាទីថ្ងៃដំបូងនេះឃើញថាបងប្អូនប្រជាពលរដ្ឋបាននាំគ្នាទៅទទួលវ៉ាក់សាំងការពារជំងឺកូវីដ-19ជាច្រើននៅតាមទីតាំងនីមួយៗ ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងសៀមរាបមិនទាន់បានទទួលវ៉ាក់សាំងអញ្ជើញរស់រានទៅទទួលវ៉ាក់សាំងការពារជំងឺកូវីដ-19ដូសទី1ឲ្យបានគ្រប់គ្រប់គ្នា សូមបងប្អូនប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19ភ្ជាប់មកជាមួយនៅឯកសារថតចម្លងអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនឬសម្បត្តិកំណើតឬលិខិតបញ្ជាក់ពីអាជ្ញាធរហើយត្រូវអនុវត្តឲ្យបានត្រឹមត្រូវនិងម៉ឺងម៉ាត់បំផុតនៅគោលការណ៍ណែនាំនិងវិធានការនានារបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលពិសេសអនុវត្តឲ្យបានភ្ជាប់ជូននៅវិធានការ3ការពារនិង3កុំនិងរក្សាសណ្ដាប់ធ្នាប់របៀបរៀបរយឲ
សូមអរគុណ